សំណាងណាដែលខ្ញុំមានជំនួយការសម្អាតដ៏អស្ចារ្យគ្រាន់តែរងតែបន្តិចអំបែងនិងកំទេចនំត្រូវបានសម្អាតគ្មានសល់វាត្រូវបានរចនាឡើងដើម្បីផ្ដល់ភាពងាយស្រួលក្នុងការសម្អាតនិងប្រមូលការសំណល់ហើយមិនត្រូវការប្រើអគ្គិសនីឡើយគ្រាន់តែប្រើកម្លាំងរុញតែបន្តិចអាចសម្អាតបានគ្រប់ស្ថានភាពសំបីតែកំទេចធូលីក្រដាសសក់និងការសំណល់ផ្សេងផ្សេងសម្អាតបានទាំងអស់ចង់បានជំនួយការសម្អាតដ៏ល្អចាប់លើកទូរស័ព្ទខលមកកំងឥឡូវនេះព្រៀមទៅកាន់តែងាយស្រួលលោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំEtmall យល់ចិត្តលោកអ្នកជាងគេ